បាទជំរាបសួរបងប្អូនសូមស្វាគមន៍ជួបគ្នាជាថ្មីម្ដងទៀតក្នុងកម្មវិធីរៀនភាសាអង់គ្លេសរបស់យើង Today we learn about the conversation in English ថ្ងៃនេះគឺយើងសិក្សាទៅលើការសន្ទនានៅក្នុងភាសាអង់គ្លេសហើយអត្ថបទយើងគឺ conversation with friends ការសន្ទនាជាមួយនឹងមិត្តភ័ក្តិដែលជាភាគបន្តអំពីមេរៀនមុនតោះឥឡូវដើម្បីកុំឲ្យខាតពេលយើងចូលមេរៀនរបស់យើងដូចតទៅមុននឹងចូលមេរៀនរបស់យើងខ្ញុំសូមបងប្អូនកុំភ្លេចចុច Subscribe Channel YouTube របស់ខ្ញុំម្នាក់មួយផងណាដើម្បីងាយស្រួលនឹងបានវីដេអូថ្មីៗនៅពេលដែលខ្ញុំផុសនៅពេលក្រោយអូខេឥឡូវសារ៉ាថាម៉េច She will teach the kids at the kindergarten នាងនឹងបង្រៀនក្មេងៗនៅឯសាលាមត្តេយ្យអញ្ចឹងពាក្យថា she will នាងនឹង teach ប្រែថាបង្រៀន teach the kids បង្រៀនក្មេងៗ at the នៅឯ kindergarten kindergarten ហ្នឹងគឺមានន័យថាសាលាមត្តេយ្យអញ្ចឹងនាងនឹងបង្រៀនក្មេងៗនៅឯសាលាមត្តេយ្យ She will teach the kids at the kindergarten She loves working with kids នាងស្រឡាញ់ការងារជាមួយនឹងក្មេងៗអញ្ចឹងពាក្យថា loves ប្រែថាស្រឡាញ់ She loves working with kids មានន័យថានាងស្រឡាញ់ការងារធ្វើហ្នឹងជាមួយនឹងក្មេងៗអញ្ចឹងពាក្យ working មានន័យថាការធ្វើការងារ with kids ជាមួយនឹងក្មេងៗAnd she always has such a good rapport with them ហើយនាងជានិច្ចកាលគឺមានទំនាក់ទំនងល្អខ្លាំងណាស់ជាមួយនឹងពួកគេអញ្ចឹងបងប្អូនគេមើលពាក្យណាពាក្យ she's always ប្រែថានាងជានិច្ចកាល has ប្រែថាមានហើយពាក្យថា such a good rapport ពាក្យ rapport ហ្នឹងប្រែថាដែលស៊ីចង្វាក់គ្នាដែលត្រូវរៅគ្នាហើយពាក្យ good ហ្នឹងគឺល្អហើយ such ហ្នឹងគឺយ៉ាងខ្លាំងគេប្រើដើម្បីបន្ថែមទៅលើពាក្យ good នឹងឲ្យកាន់តែខ្លាំងណាអញ្ចឹងមានន័យថាមានភាពត្រូវរើគ្នាយ៉ាងល្អណា with them ជាមួយពួកគេជាមួយនឹង kids ជាមួយនឹងក្មេងៗChristy គេថាម៉េច kindergarten សាលាមត្តេយ្យ kindergarten សាលាមត្តេយ្យ She must be a very patient person She must be នាងច្បាស់ជាគេថាមនុស្សដែលជាអត់ធ្មត់ណាមនុស្សដែលជាអត់ធ្មត់ខ្លាំងណាអញ្ចឹងកាលណាយើងធ្វើគ្រូបរៀនក្មេងត្រូវតែចេះអត់ធ្មត់អង់គ្លេសគេហៅថា patient ហ្នឹងគឺយើងប្រែពីរយ៉ាងប្រែថាអ្នកជំងឺមួយទៀតប្រែថាក្មេងប្រែថាអត់ធន់អត់ទ្រាំណាអញ្ចឹង must be ច្បាស់ជា she must be នាងច្បាស់ជា a very patient person ជាមនុស្សណាជាមនុស្សដែលជាអត់ធ្មត់ខ្លាំងណាI always think kindergarten is the most difficult class to teach I always think ខ្ញុំជានិច្ចកាលគិតថាអញ្ចឹង think គិតណា I always think ខ្ញុំជានិច្ចកាលគិតថា kindergarten ប្រែថាសាលាបឋមសាលាមត្តេយ្យហ្នឹង is the most difficult class to teach គឺជាថ្នាក់រៀនដែលពិបាកដើម្បីនឹងបង្រៀនអញ្ចឹងពាក្យ difficult class ពាក្យ difficult ហ្នឹងពិបាក difficult class ថ្នាក់រៀនដ៏ពិបាក to teach ដើម្បីបង្រៀន Most of the kids have never been to school Most of the kids ក្មេងៗភាគច្រើនគឺមិនដែលបានមកសាលាទេគេចង់និយាយថាក្មេងៗភាគច្រើនហ្នឹងគឺមិនដែលបានមកសាលាទេកាលពីមុនណាអញ្ចឹងពាក្យ most ហ្នឹងគឺមានន័យថាភាគច្រើន most of the kids មានន័យថាភាគច្រើននៃ of នៃក្មេងៗហ្នឹង have never ហ្នឹងប្រែថាមិនដែល been to school មិនដែលបានមកសាលាទេ they have never been away from mommy for long ហើយពួកគេមិនដែលចេញឆ្ងាយពីម៉ាក់របស់ពួកគេក្នុងរយៈពេលយូរនោះទេអញ្ចឹងពាក្យថា have never ហ្នឹងប្រែមិនដែល been away ហ្នឹងមានន័យថានៅឆ្ងាយ been away from នៅឆ្ងាយពីណាម្នាក់ been away from mommy នៅឆ្ងាយពីម៉ាក់ for long សម្រាប់រយៈពេលយូរអូខេអញ្ចឹងវាពិបាកគ្រប់គ្រងណាសារ៉ាក៏ថាម៉េច I think Karen will do fine I think ខ្ញុំគិតថា Karen នឹងធ្វើបានយ៉ាងល្អអូខេអញ្ចឹងពាក្យ think គិត I think ខ្ញុំគិតថា Karen will do fine នឹងធ្វើបានយ៉ាងល្អ She knows how to handle young children She knows នាងដឹងអំពីរបៀបដើម្បីដោះស្រាយជាមួយនឹងក្មេងៗណាឬក៏គ្រប់គ្រងក្មេងៗអញ្ចឹងពាក្យ she knows ប្រែថានាងដឹង how
ពីរបៀប two handles handle ហ្នឹងយើងអាចប្រែម្យ៉ាងទៀតប្រែថាគ្រប់គ្រងណាគ្រប់គ្រងរៀបចំចាត់ចែងហ្នឹង young children មានក្មេងអញ្ចឹងពាក្យ young ក្មេងពាក្យ children ហ្នឹងក៏ក្មេងដែរអញ្ចឹងក្មេងដែលមានអាយុក្មេងនិយាយសម្រាប់ថាក្មេង Laurie ក៏ថាម៉េច I think the first few weeks will be tough ខ្ញុំគិតថាសប្តាហ៍មួយសប្តាហ៍ពីរដំបូងហ្នឹងគឺច្បាស់ជាតាំងតែងខ្លាំងណាស់អញ្ចឹងពាក្យ I think ខ្ញុំគិតថា the first few weeks មានន័យថាសប្តាហ៍ពី3ដំបូងអញ្ចឹងពាក្យ first ហ្នឹងដំបូង few ហ្នឹងពី3 few weeks មានន័យពី3សប្តាហ៍អញ្ចឹងបងប្អូនអាចបូកជួបគ្នាណា the first 2 weeks ពី3សប្តាហ៍ដំបូងហ្នឹង will be tough ប្រែថានឹងតាំងតែងខ្លាំងណាស់ however ទោះបីយ៉ាងណាក៏ដោយ once the routine is set ទោះបីយ៉ាងណាក៏ដោយនៅមានគេថាទោះបីយ៉ាងណាក៏ដោយក្នុងពេលមួយគេថាទម្លាប់ហ្នឹងគឺវានឹងធ្វើយើងនឹងលេងអីហើយមានន័យថាវានឹងคล้ายទៅជាទម្លាប់ពាក្យហ្នឹង once the routine is set ហ្នឹងប្រែថាវានឹងคล้ายទៅជាទម្លាប់គឺយើងលេងពិបាកណាគេអង់គ្លេសគេថា once the routine set អាហ្នឹងយើងប្រែអញ្ចឹងខ្មែរយើងប្រែថាយូរទៅវានឹងទៅជាទម្លាប់ហើយអូខេ It should not be too difficult to teach kindergarten It should not វាមិនគួរថាពិបាកខ្លាំងពេកណាស់ណាទេដើម្បីបង្រៀនសាលាមត្តេយ្យណាដើម្បីបង្រៀនក្មេងៗនៅសាលាមត្តេយ្យហ្នឹងអញ្ចឹងពាក្យថា should not មិនគួរណា should not be វាមិនគួរអីគេ be too difficult ពិបាកខ្លាំងពេក to teach ដើម្បីបង្រៀន kindergarten ប្រែថាក្មេងៗសាលាមត្តេយ្យChristy គេថាម៉េច you are right អ្នកឯងនិយាយត្រឹមត្រូវហើយណា you are right អ្នកឯងនិយាយត្រូវហើយ The kids might even look forward to going to school since they have no many friends to play with the kids ក្មេងៗទាំងឡាយ might even look forward ក្មេងៗទាំងឡាយអាចនឹងទន្ទឹងរង់ចាំដើម្បីនឹងទៅសាលា since ប្រែថានៅពេលដែល they have too many friends they have so many friends នៅពេលដែលពួកគេមានមិត្តភ័ក្តិច្រើន to play with ដើម្បីលេងជាមួយគេចង់និយាយថានៅពេលដែលវាទៅសាលាយូរទៅវាមានមិត្តភ័ក្តិអញ្ចឹងកាលណាវាមានមិត្តភ័ក្តិវាលេងនឹកសូវនៅក្បែរមួយម៉ាក់ប៉ាវាអាចទៅលេងមួយគ្នាវាបានអញ្ចឹងធ្វើចិត្តវានឹងចង់ពាក្យថា look forward មានន័យថាទន្ទឹងរង់ចាំឬក៏ទន្ទឹងរង់ចាំចង់ធ្វើអីមួយ look forward going to school ប្រែថាទន្ទឹងរង់ចាំដើម្បីទៅសាលារៀន sin ធម្មតាប្រែថាតាំងពីឬតាំងតែប៉ុន្តែយើងក៏អាចប្រែថាដោយសារ they have ណាដោយសារតែពួកគេនឹងមាន so many friends មិត្តភ័ក្តិជាច្រើនអ្នក to play with ដើម្បីលេងជាមួយហើយពាក្យ my even ហ្នឹងប្រែថាអាចនឹងអូខេសារ៉ាក៏ថាម៉េច there are so many new things for them to do at school too there are so many new things គេថាមានរបស់របរថ្មីជាច្រើនខ្លាំងណាស់ for them សម្រាប់ពួកគេ to do ដើម្បីធ្វើ at school នៅឯសាលារៀន to នោះប្រែថាផងដែរអញ្ចឹងពាក្យថា new things មានន័យថារឿងរ៉ាវថ្មីវត្ថុថ្មីណាហើយពាក្យ so many ហ្នឹងគឺមានន័យថាជាច្រើន for them សម្រាប់ពួកគេ to do ដើម្បីធ្វើ at school នៅឯសាលារៀន to ផងដែរ they do a lot of craft in kindergarten they do a lot of craft ពួកគេបានធ្វើនៅកិច្ចការជាច្រើននៅឯសាលាមត្តេយ្យអញ្ចឹងពាក្យ craft នេះគឺគេសំដៅលើកិច្ចការភាគច្រើនគឺកិច្ចការទាក់ទងជាមួយនឹងការងារដែលធ្វើដោយដៃណា I am always amazed by the thing kindergarten teacher do I am always ខ្ញុំជានិច្ចកាលហ្នឹងគឺ amazed មានការភ្ញាក់ផ្អើល amazed មានការភ្ញាក់ផ្អើល by ដោយ the thing ដោយវត្ថុឬក៏រឿងរ៉ាវផ្សេងៗ kindergarten teacher do ដែលគ្រូបង្រៀននៅសាលាមត្តេយ្យហ្នឹងគឺគាត់បានធ្វើណាគាត់ធ្វើអូខេ Yes I have seen my niece come home with so many neat stuff Yes បាទខ្ញុំបានឃើញក្មួយស្រីរបស់ខ្ញុំមកផ្ទះវិញជាមួយនឹង
vật thọ tiếng lái đại miền rụp bịp rồi chỉ khlang ok nó dạng tràn trong bao phun kể một biển ấy là biển tha staff nó cứ miền này tha robot staff robot hay biển nít những pra tha đại miền rụp robot đại miền bài bọt trầm trời nữa hay biển so many những chỉ tràn một biển so những biển smart biển na hay many những tràn trên so many chỉ tràn na chẳng hạnนะហើយពាក្យថា nis ក្មួយស្រីអញ្ចឹងពាក្យ have seen នឹងប្រែថាបានឃើញអញ្ចឹង Lori គេថា yes but I have seen my niece ខ្ញុំបានឃើញក្មួយស្រីរបស់ខ្ញុំ come home ត្រឡប់មកផ្ទះវិញ with ជាមួយនឹងនេះយើងប្រើនេះវិញប្រើ staff នេះមុនណាជាមួយនឹងរបស់ផ្សេងៗដែលមានរបៀបរៀបរយជាខ្លាំង okay so many need stuff maybe we can ask Karen to show us some of the things that we can do for this Halloween maybe ប្រហែលជាពួកយើងអាចសុំឲ្យ Karen ហ្នឹងបង្ហាញពួកយើងនៅវត្ថុនៅវត្ថុខ្លះដែលពួកយើងធ្វើសម្រាប់ពិធីបុណ្យ Halloween អញ្ចឹង Halloween ហ្នឹងគឺពិធីបុណ្យ Halloween ពិធីបុណ្យហ្នឹងគេមានការសម្ដែងទាក់ទងមួយខ្មោចណាខ្មោចអូខេmaybe ប្រែថាប្រហែលជា we can ask ពួកយើងអាចសុំឬអាចសួរណាម្នាក់ណាsome current to show ដើម្បីបង្ហាញពាក្យ show នឹងបង្ហាញ show us បង្ហាញពួកយើង some of the things មានន័យថារបស់ខ្លះ that we can do ដែលពួកយើងអាចធ្វើ for this Halloween នៅក្នុងពិធីបុណ្យ Halloween នេះ Lori គេថា maybe we can stop by the craft stores after the movie what do you think Sarah maybe ប្រហែលជា we can stop ពួកយើងអាចឈប់ណា by the craft thing នៅហាងលក់របស់ផ្សេងៗចឹង craft ហ្នឹងគឺសំដៅលើរបស់ផ្សេងៗ after បន្ទាប់ពី the movie បន្ទាប់ពីមើលភាពយន្តរួច what do you think តើអ្នកគិតដូចម្តេចដែរ Sarah what do you think Sarah Sarah ក៏ថាម៉េច I will talk to her ខ្ញុំនឹងនិយាយទៅកាន់នាង I will talk to her ខ្ញុំនឹងនិយាយទៅកាន់នាង I think she will like that ខ្ញុំគិតថានាងនឹងចូលចិត្តរឿងនោះអូខេ I think ខ្ញុំគិតថា she will like that នាងនឹងជួយចិត្តរឿងនោះ it will help her with school projects when Halloween comes it will វានឹង help her វានឹងអាចជួយនាង with ជាមួយនឹង school projects គម្រោងការរបស់សាលាអញ្ចឹងពាក្យថា project នឹងគម្រោងការ school project គម្រោងការរបស់សាលា when នៅពេលដែល Halloween comes នៅពេលដែលពិធីបុណ្យ Halloween បានមកដល់ Christy ក៏ថាម៉េច Michael is a good store for crafts ហាង Michael ហ្នឹងគឺជាណាហាង Michael ហ្នឹងគឺជាហាងដ៏ល្អសម្រាប់ការទិញរបស់របរផ្សេងៗអញ្ចឹងពាក្យ crafts ហ្នឹងគឺរបស់របរដែលយើងអាចធ្វើបានដោយដៃណាអូខេអញ្ចឹងពាក្យ Michael បន្ត s ហ្នឹងគឺរបស់គេចង់និយាយថាហាងរបស់ Michael is គឺជា a good store គឺជាហាងដ៏ល្អមួយអញ្ចឹងពាក្យ store ហ្នឹងហាងណា for crafts សម្រាប់ទិញវត្ថុផ្សេងៗហ្នឹងណា it always carry a variety of things វាជានិច្ចកាលហ្នឹងគឺមានវត្ថុផ្សេងៗគ្នាអញ្ចឹងពាក្យ carry ពេលហ្នឹងគឺសំដៅលើថាមានលក់ណាមានតាំងលក់អីចឹងណា carry ហ្នឹងធម្មតាពាក្យ carry ហ្នឹងកាន់ usually sign ប៉ុន្តែយើងក៏អាចដាក់ថាមានដាក់តាំងលក់មានលក់អីមួយចឹងណា a variety of things នៅវត្ថុផ្សេងៗផ្លែៗគ្នាហ្នឹង and you can find almost anything there and you can find ហើយអ្នកអាចស្វែងរកឃើញ almost ទៅតែ anything មានន័យថារបស់របរផ្សេងៗហ្នឹង there នៅទីនោះ Lori ក៏ថាម៉េច there is a Michael store not far away from Cinema 26 there is a Michael store គេថាមានហាង Michael មានហាង Michael ហ្នឹង not far from ដែលនៅមិនឆ្ងាយពីCinema 26ណាឈ្មោះគេទេឈ្មោះនៅ Cinema 26 ហ្នឹង Cinema 26ឈ្មោះហាងគេណាឬក៏ឈ្មោះកន្លែងអីមួយ I believe it is just around the corner I believe ខ្ញុំជឿជាក់ថាពាក្យ believe នឹងជឿជាក់ it is just around the corner វាគឺនៅម្ដុំផ្លូវកាច់ជ្រុង just around the corner ប្រែថានៅម្ដុំផ្លូវកាច់ជ្រុង on Pioneers Avenue នៅលើផ្លូវPioneers Avenue ផ្លូវ Pioneer Avenue នេះឈ្មោះផ្លូវគេទេ we can even walk over there ពួកយើងអាចសូម្បីតែដើរទៅទីនោះក៏បាន
chẳng bị event nó cứ pra ta xôm bay tài chẳng we can phụ dựng ái event walk over there đào tự tin các bạn sau đó cái thằng máy so we plan to meet for pizza at noon so được chứ này we plan bố dưỡng riêng trong cầm rốn nâng chụp khía nơi sầm rạp nhằm pizza at noon nó bê rồi chẳng bị plan nó cứ miền này ta miền cầm rốn rồi có riêng cầm rốn so được chứ này we plan bố dưỡng riêng trong cầm rốn to meet đầm bày chụp for pizza sầm rạp ở trong tình pizza nó at noon nó bê rồi go to the movies mình này tầm một phim duyên at 2 năm mong pí and shop at Michael afterward hai tên nhà văn shop cũngคือtên nhà văn hai tên nhà văn nơi hang Michael bận tập bên mọc ok afterward bận tập bên mọc right trời ót ok right trời ót Laurie and Christy có thầm ấy Laurie and Christy nó còn gì đôi khi này yes bạt rồi cả cha ok trời gây ok trong vòng 4 mê đi nhưng phần năng đầu tiên mình chọc xong mọi con ở chơi chơi trong buka tam nan tu sanaហើយយើងនឹងជួបគ្នាម្ដងទៀតនៅមេរៀនក្រោយបើសិនជាបងប្អូនគិតថាមេរៀននឹងមានប្រយោជន៍សូមបងប្អូនជួយចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗពីខ្ញុំបាយបាយ